ទស្សនិកជនអ្នកទាំងអស់គ្នាជួបគ្នាសាជាថ្មីជាមួយនឹង admin ម្ដងទៀតក្នុងការនិយាយសាច់រឿងប្រយុទ្ធកានឋានសូររដូវកាទី9ភាគទី38តើឡៅនេះយើងមកបន្តសាច់រឿងរបស់យើងការពីរមិនស្ដាល់ម្ល៉េះទៅសំ نائ ដែលពោពេញទៅដោយការខឹងសំបានយ៉ាងខ្លាំងគឺដោយជីពកូលួនដែលបានមកលើឡើងពីពេញទីមេកហើយកម្លាំងរបស់អ្នកបូរាដ៏មានអនុភាពដែលអំទៅដោយសំ نائ ដ៏ខឹងសំបាន ក៏បានធ្វើឲ្យកំឡាំងធៀបនៅក្នុងខ្លួនរបស់មនុស្សមួយចំនួនដែលមានវត្ថុមាននៅទីនេះមានការឆ្លងកាត់បន្តិចភ្នៃនៃក្រំរបស់ហួងសៀនទាំងបីមានការតาะក slot ខណៈពេលដែលពួកគេបានស្រពផ្ល្លឹងទៅមើលរੂគរៀងដល់រឹងមុំដែលបាត់របស់ចំហ៊ានចេញពីក្នុងលំហហាអ្នកបុរាណទីបំផតភៀបភ័យរន្ធត់ក៏បានលេចឡើងនៅក្នុងចិត្តរបស់ពួកគេ អ្វីដែលបត់តែក៏សម្ពន្ធ330យូរ៉ាសូគឺជាក៏សម្ពន្ធមួយដៃប្រៀបធៀបជាមួយនឹងអ្នកបុរាណនៅក្នុងពិភពនៃសាវេតមុនក៏ដែរក៏ពួកគេបានយល់ថាអ្នកខ្លាំងចុងក្រោយនៅក្នុងពិភពនៃសាវេតមុនតែងតែជាអ្នកបុរាណទោះបីជាក៏សម្ពន្ធ330យូរ៉ាសូបានត្រមត្រោនឹងដំណែងនេះអរិយាពេជាច្រើនឆ្នាំក៏ដែរក៏ពួកគេនៅតែមានហេតុទ្វេប្រហែលធ្វើសកម្មភាពដែលមិនធម្មតាសូម្បីតែបន្តិចឡើយ ក្នុងសម័យបុរាណសំបីតែបពាកបរោះរបស់ពួកគេដែលជាកុសសម្ពន្ធយូរ៉ាស៊ូក៏មានការលំបាកក្នុងការបងក្រាបអ្នកបុរាណដែរចោះទម្រាំនឹងពួកគេដែលជាកូនចៅនៃយូរ៉ាស៊ូតើមិនទាំងអាចប្រៀបធៀបជាមួយបានទៅក្រុមនៃហ៊ួងសៀនទី3គឺនៅតែអាចមានប្រៀបយ៉ាងខ្លាំងនៅពេលដែលពួកគេប្រមូលមកជាមួយនឹងស៊ូជៀនដែលជាកូនអ្នកបុរាណទោះជាយ៉ាងណាក្តីនៅចំពោះមុខអ្នកបុរាណដែលជាអាចាស់ទុំពេកប្រកតឯនេះវិញ អូខេប្រកតជាមិនហ៊ានតតូលទៀតនោះទេពួកគេទាំងបីនាក់ក៏បានងាកមើលមុខគ្នាយ៉ាងរហ័សហើយកំពុងធៀបស្រាប់តែបានកើនឡើងនៅក្នុងខ្លួនរបស់ពួកគេខណៈពេលដែលពួកគេបាក់ជាយាមរត់គេចចิ้งពីកន្លែងនោះទោះជាយ៉ាងណាក្តីនៅពេលដែលពួកគេទាំងបីនាក់នោះបំប្រុងនឹងចាប់ចាញ់ទៅហើយនៅពេលដែលមានរੂរឿងនៃមនុស្សដែលមានកម្លាំងខ្លាំងម្នាក់បានដើចេងពីកន្លែងមួយហើយក៏បានបញ្ចេញសម្ណេជដ៏ត្រជាគាត់បានបោះជំហានទៅមុខ ហើយដៃដ៏ធំរបស់គាត់ក៏បានទះកំភ្លៀងយ៉ាងខោខៅចុះទៅក្រមឆ្លងកាត់លំហដែរនៅខាងមុខបន្ទាប់មកមនុស្សគ្រប់គ្នាបានត្រឡាំងកាំងនៅពេលដែលពួកគេបានលឺសំឡេងច្បាស់ច្បាស់មួយបានបានលើឡើងនៅលើមុខនៅក្រមរបស់ហួងស៊ិនទាំង3នាក់สนามបាតដៃពូក្រហមចំនួន3ក៏បានលេចឡើងនៅលើផ្ទៃមុខនៃក្រមរបស់ហួងស៊ិនទាំង3នាក់ក្រមរបស់ហួងស៊ិនទាំង3នាក់នោះក៏បានហៀឈាមចេញពីមាត់របស់ពួកគេព្រលឹមៗបន្ទាប់ពីបាតដៃនោះបានទះចុះក្រម រាងកាយរបស់ពួកគេក៏បានហោះត្រឡប់ថយក្រោយហាក់ដូចជាបានរងការវិប្រហាយ៉ាងខ្លាំងអញ្ចឹងទីបំផុតពួកគេក៏បានធ្លាក់ចុះមកលើដីយ៉ាងខ្លាំងនៅចំពោះមុខការសម្លឹងមើលដ៏តក់ស្លុតពីសំណាក់អ្នកជំនាញជាច្រើននៅក្នុងកសិសម្ពន្ធបៃសាក់យូរ៉ាស៊ូក្រុមកំពឡាំងនៃការវិប្រហាដ៏ខ្លាំងក្លាបែបនេះក៏បានបង្កឲ្យមានរណ្ដៅធំៗចំនួន3ត្រូវបានបង្កឡើង គ្រប់គ្នាបានស្រុបខ្ចោចជួយយ៉ាងត្រជាខណៈពេលដែលពួកគេបានមើឃើញក្រុមរបស់ហួងសៀនទាំង3នាក់នោះកំពុងតែដេកនៅក្នុងរណ្ដៅដ៏ជ្រៅខណៈពេលដែលពួកគេត្រូវបានគ្រប់តំដប់ទៅដោយជាស្រស់ញើសដ៏ត្រជាបានបន្តហូនៅលើមុខនៃក្រុមរបស់វឹងចិងអឺការបង្ហាយដ៏គួរឱ្យភ័យខ្លាចមួយក៏បានកើតឡើងអ្នកចំរៀង3នាក់ដែលបានឈានទៅដល់កម្រិតទី9ផ្កាយ5នោះតាមពិតទៅมันអាចត្រមត្រោជាមួយនឹងការទិះកំភ្លៀងតែមួយរបស់អ្នកបរានោះមែនទេ ក្រុមរបស់សៀវជៀនដែលចូលនៅលើពេកក៏មិនអាចនិយាយអ្វីចេញដែរនៅពេលដែលពួកគេបានឃើញហេតុការណ៍នេះពួកគេក៏បានមើលមុខគ្នាទៅវិញទៅមកបន្ទាប់ពីនោះមកពួកគេក៏បានសម្លឹងទៅមើលពីក្រោយខ្នងបរោះដែលមានរាងកាយរឹងមាំដែលនៅក្បែរស៊ូជៀននៅក្នុងចិត្តរបស់ពួកគេទាំងអស់គ្នានោះបានញាប់ញួរតើនេះគឺជាកម្លាំងរបស់អ្នកបុរាណដែលមានវ័យចំណាស់មែនទេហើយវាពិតជាគួរឲ្យភ័យខ្លាចណាស់បើយោងតាមការប៉ះស្មានរបស់សៀវជៀន វាតំណងថាកំឡុងនៃអ្នកបុរាណនេះយ៉ាងហោចណាគឺបានឈានទៅដល់កម្រិតទី9កាយ7ទៅកាយ8បើមិនដូចនោះទេវាគឺมันអាចទៅរួចឡើយដែលគាត់អាយវីប្រហាទៅលើក្រមរបស់ហ៊ួងសៀនទាំង3អ្នកនេះបានយ៉ាងងាយស្រួលរហូតដល់ពួកគេมันមានលទ្ធភាពក្នុងការតដៃវិញឡើយនៅលើផ្ទៃមេទាំងមូលបានស្ងប់ស្ងាត់ខណៈពេលដែលពីងហេជន់ជឺ ដែលនៅពីចម្ងាយកំពុងតែប្រយុទ្ធគ្នាជាមួយនឹងថាងចិនក៏មានការតតស្ទលយ៉ាងខ្លាំងហើយគាត់ក៏បានបានចូលការប្រយុទ្ធព្រាមព្រាមថ្ងៃរបស់គាត់ត្រូវបានគ្រប់ដណ្ដប់តដោយញើសដោត្រជាអ្នកបុរាណគឺជាកុសសម្ពុទ្ធនៃសានពេទមុនដោអាត់កំបាំងបំផតនៅលើទ្វីបស៊ំបីតតែគាត់គឺស្ទើតែបានឃើញត្រឹមតពី៣ដងក៏ដោយដោយអ្នកស្មារតីមិនដោះសោះថាគាត់គឺបានឃើញម្ដងទៀតនៅថ្ងៃនេះសោះគុណណិតមួយក៏បានលេចឡើងនៅក្នុងចិត្តរបស់ពេញហេជុនជឺយ៉ាងរហ័ស ការភ័យខ្លាចយ៉ាងខ្លាំងចំពោះសៀវយានក៏បានកាន់ឡើងនៅក្នុងចិត្តរបស់គាត់យ៉ាងស្ងប់ស្ងាត់ខណៈពេលដែលគាត់បានស្ទួយទៅកាន់ខ្លួនឯងនៅក្នុងចិត្តថាតើសៀវយាននេះគឺជាអ្នកណាទៅគាត់មិនត្រឹមតែអាចទទួលបានជំនួយពីត្រកូលគូប៉ុណ្ណោះទេប៉ុន្តែឥឡូវនេះគាត់ថែមទាំងអាចក៏ហៅអ្នកបុរាណមកទីផងមនុស្សម្នាក់នេះមិនអាចធ្វើឲ្យមានការអនចិត្តបានទេរស់រៀងដល់រឿងរបស់មនុស្សក៏បានហុចដៃរបស់គាត់ទៅខាងមុខហើយក៏បាននិយាយក្នុងលក្ខណៈដ៏សាមញ្ញថា តើមាននរណាខ្លះដែលហ៊ានចូលមកដណ្ដើមយករបស់នេះទៀតទេបរិស័ទសកសតើមានភៀកក្រអឺតកតុមបំផតនោះទីបំផតគាត់ក៏បាននិយាយដោយការខកសម្បានៅពេលដែលគាត់បានឃើញនៀកជំនាញជាច្រើនដែលមកពីក៏សម្ពន្ធ៣40យូរ៉ាសួរត្រូវបាននៀកជំនាញភាក់គីមខាងទៀតបំភ័យរហូតដល់គ្នានរណាម្នាក់ហ៊ានឆ្លើយតបភ្លាមនោះគាត់ក៏បាននិយាយដោយសម្លេងយ៉ាងចេះច rou ថាលោកម្ចាស់ម្នាក់នេះតំណងជាប្រតិចារម្នាក់ដែលមកពីក៏សម្ពន្ធអ្នកបុរាណហើយមានទេ ប៉ុន្តែលោកបើជាមេបង្ហាញភាពខ្លាំងរបស់លោកនៅចំពោះមុខយើងដែលជាយុវជនចំនួនក្រៅនៃកូនសម្ពន្ធ340យូរ៉ាស៊ូបែបនេះតើលោកមានសមត្ថភាពអ្វីទៅប ොර ោះមានធំដែលស្្លេកសម្លៀកបំពាក់ស្បែកធម្មតាក៏បានអនមុខចូលបន្តិចហើយសំឡឹងទៅមើលប ොර ោះសក់សគាត់ក៏បាននិយាយភ្លាមភ្លាមថាកូនសម្ពន្ធ340យូរ៉ាស៊ូរបស់ពួកឯងពិតជាមានមុខមកនិយាយពីបែបនេះមុខកាលមនុស្សចាស់ដូចជាយើងមែនទេសត្វស្លាប់៣ក្បាលមុននោះគឺបានធ្វើទាំងធ្វើប្រហើនបែបនេះឯង បោះអ្នកណាមិនចង់រងការវាវិនាណនោះទេសូមថយចេញទៅម្ខាងតទៅកុំរអ៊ូរទាំបែបនេះនៅចំពោះមុខឪពុកម្នាក់នេះអោយសោះតាចាស់យើងនេះគឺបានឃើញសត្វស្លាប់ដែលប្រហើនបែបនេះច្រើនមកហើយតាផ្លែឈើដល់កំណត់អ្នកនៅយូរ៉ានេះនោះណាសូម្បីអាចប៉ះបានមែនទេទឹកមុខរបស់បរិសុទ្ធសោះនោះក៏បានឆ្លាស់គ្នារវាងពូបៃតងនិងសខណៈពេលដែលគាត់បានឮដូចនេះគាត់បានក្តាប់ដៃរបស់គាត់យ៉ាងតឹងប៉ុន្តែគាត់មានហេនិយអ្វីបន្តទៀតឡើយ ដោយសារតែកម្លាំងរបស់បារោញមេធំនេះការប្រើកណ្ដាប់ដៃគឺมันគ្រប់គ្រាន់ដើម្បីសម្រាប់គាត់ឡើយទីបានផតក្រុមរបស់ហ៊ួងសៀនទាំងបីក៏បានងើបចេញពីក្នុងរណ្ដៅដ៏ជ្រៅពួកគេបានជូតឈាមស្រស់នៅលើមុខរបស់ពួកគេហើយមើលមុខគ្នាទៅវិញទៅមកទឹកមុខរបស់ពួកគេក៏បានបង្ហាញនៃការសោកស្ដាយបន្តិចវាហាក់ដូចជាគ្មានឱកាសទាំងស្រុងក្នុងការតទល់បានផ្លែឈើដើមកំណត់នេះហើយនឹងយូរ៉ានេះទេទោះបីជាក៏សំពន្ធ៣3យូរ៉ាសូ តែជាអាចបញ្ជូនអ្នកជំនាញដែលអាចតតល់ជាមួយនឹងគាត់បានក៏អ្នកបុរាណនេះគឺពិតជាมันអនុញ្ញាតឲ្យកូន সম্প ွန်៣40យូរ៉ាសួរចាប់តាំងពីពួកគេបានដឹងពីផ្លែឈើដែលកំណត់អ្នកហើយនឹងយូរ៉ានេះរួចហើយទីបំផតបុរោះមេធំនោះក៏បានញែកមកក្រោយហើយក៏បាននិយាយដោយស្ងប់ញញឹមទៅកាន់សឺយានបន្ទាប់ពីបានរៀបរៀងមនុស្សទាំងអស់នេះរួចអេអ្នកជាម៉ាក់លើកនេះលើកពូហើយมันទាន់ជិតពេទេមែនទេ ស៊ូយៀនក៏បានចងអល់ដៃរបស់នាងទៅកាន់ខ្មោចចាស់ចៃសិងដែលនៅឆែបន្តិចហើយនិយាយថានោះគឺនៅមានតាកញ្ចាស់ម្នាក់នោះទៀតទឹកមុខរបស់ខ្មោចចាស់ចៃសិងក៏ប្រែទៅជាអាក្រក់ព្រ្លាមព្រ្លាមនៅពេលដែលគាត់បានឃើញស៊ូយៀនចងអល់មកលើគាត់គាត់ក៏បានបង្ហាញមុខយ៉ាងខ្លាហានហើយស្រីឡើងថាតាចាស់ខ្ញុំនេះគឺជាសមាជិកដើមពីសានេះប្រឡឹងបោះរោះមេធំម្នាក់នោះដែលហៅខ្លួនឯងថាលោកពូហៃក៏បានបើកភ្នែកធំធំនៅពេលដែលគាត់បាននិយាយថា សាណិប្រលឹងគឺជាអ្វីទៅតែកលោកិថាសាណិប្រលឹងរបស់លោកហ៊ានប្រកាសសង្គ្រាមប្រឆាំងជាមួយនឹងនៀកបុរាណរបស់យើងដែរឬទេប្រសិនបើខ្ញុំវាប្រហែលទៅលើលោកនោះហើយភ្លៀងនោះដែលដោះធំរបស់គាត់ត្រូវបានលើកឡើងម្ដងទៀតហើយក៏បានទៀកគំភ្លៀងទៅលើខ្មោចចាស់ចាស់សិង២ចំងាយបរោះមៀតធំបានបក់បាត់ដៃរបស់គាត់ក្រុមរបស់សៀវយានបានដឹងថាប្រលោកនៃធម្មពលដ៏អត់កម្បាំងមួយគឺត្រូវបានលេចឡើងភ្លាមៗនៅក្នុងលំហ អ្វីគឺជារលកធម្មពលកាលពីមុនដែលបានបញ្ជូនមនុស្សទាំង3នាក់នោះឲ្យចូលទៅក្នុងរណ្ដៅដោះច្រៅសៀវយៀនក៏បានរអ៊ូដាក់ខ្លួនឯងនៅក្នុងចិត្តថាខ្ញុំបានឮថាអ្នកបុរាណមានទេពកសិសក្នុងការហោះហើរឆ្លងកាត់លំហទំនុងជាការប្រើប្រាស់កម្លាំងលំហរបស់ពួកគេគឺជាអ្វីដែលគ្មាននរណាម្នាក់ដែលអាចប្រៀបធឹងបានឡើយទឹកមុខរបស់ក្មោចចាស់ចៃសេងគឺកាន់តែអាក្រក់ទៅអាក្រក់ទៅ នៅពេលដែលគាត់បានឃើញបារោះមៀធុំនោះវាប្រហាមកលើគាត់តាមការបញ្ជាតហើយភ្លៀមនោះផងដែរកម្លាំងធាតនៅក្នុងខ្លួនរបស់គាត់ក៏បានប្រញាប់ប្រមូលផ្តុំហើយក៏បានបង្កទៅជារំបងនៃកាកាពីកម្លាំងដ៏គួរឱ្យខ្លាចក៏បានបញ្ជូនឆ្លងកាត់លំហស្ទើតែភ្លៀមបន្ទាប់មកវាក៏បានទ្លាក់ទៅលើរាងកាយរបស់ខ្មោចចាស់ចាយសិងការលឹងក្រហមភ្លៀមៗបានលេចឡើងនៅលើមុខរបស់ខ្មោចចាស់ចាយសិង ជាមស្រោះមួយក៏បានហៀចេញពីមុមរបស់គាត់រាងកាយរបស់គាត់ក៏ត្រេតត្រោតថយក្រោយជាច្រើនម៉ែត្រមុននឹងຕົពល umn ឹងរាងកាយរបស់គាត់បន្តិចម្ដងបន្តិចម្ដងទឹកមុខរបស់បារោសមៀតធំក៏ប្រែទៅជាត្រជាត្រជានៅពេលដែលគាត់បានស្រែកយ៉ាងខ្លាំងបន្ទាប់ពីបានបញ្ជូនខ្មោចចាស់ចាចសិង្ហឲ្យខ្ទាតទៅឆ្ងាយឆាប់ថយ chainId ទៅមនុស្សដូចជាលោកនេះមិនមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ដើម្បីបះមនុស្សដែលនៅទីនេះទេខ្មោចចាស់ចាចសិង្ហបានជូតជាមស្រោះនៅលើทรวงមុមរបស់គាត់ គាត់បានក្តាប់ក្តាប់ដៃយ៉ាងតឹងហើយភ្នែករបស់គាត់មានភាពត្រជាក់ងងឹតនិងមិនអះចិ្រិតទោះជាយ៉ាងណាក្តីវាគឺត្រូវបានបង្ក្រាបនៅចំពោះមុខកំឡុងដាច់ខាតនៃបរិបទនេះគាត់បានយល់ផងដែរថាវាគ្មានន័យនោះទេក្នុងការនិយាយអ្វីបន្ថែមទៀតនៅពេលនេះផ្ទុយទៅវិញវានឹងអញ្ជើញនៅក្តាប់ដៃកាន់តែច្បាស់ឡើងដោយមានជំនួយពីអ្នកបុរាណថ្ងៃនេះគាត់បានត្រឹមតែសម្លឹងមើលឆ្អឹង របស់អេសរាជជួនកម្រិតទី11ដែលនៅលើខ្លួនរបស់សៀវយៀនតែប៉ុណ្ណោះក្រុមរបស់សៀវយៀនក៏បានសម្លឹងមើលមុខគ្នាទៅវិញទៅមកខណៈពេលដែលពួកគេបានសម្លឹងទៅមើលជុំវិញនេះដែលស្ងប់ស្ងាត់ពួកគេគឺបានបញ្ចេញសំណើយ៉ាងជួចចត់តើនេះឬគឺជាអត្ថប្រយោជន៍ដែលកំពុងនោះអ្វីអ្វីគ្រប់យ៉ាងគឺគ្មានប្រយោជន៍នោះទេនៅពេលដែលប្រជុំមុខជាមួយនឹងកំពុងបើកស៊ូយៀនក៏ពេញចិត្តផងដែរនៅពេលដែលឃើញស្ថានភាពនេះ នាងបានងក់ក្បាលហើយនិយាយយ៉ាងមុឹងមកថាពេលមែនហើយលោកពូគឺធ្វើបានល្អណាស់លើកនេះខ្ញុំនឹងមិនត្អូញត្អែពីលោកពូទេប ොර ោះមេធំនិយាយឲ្យវិញមិនចេញឡើយនៅពេលដែលគាត់បានលើកពាក្យថាត្អូញត្អែនេះទឹកមឹករបស់គាត់គឺហាក់ដូចជាបាក់ទឹកចិត្តបន្តិចច្បាស់ណាស់គាត់បានធ្វើតួការខាត់បោកយ៉ាងច្រើនស៊ូយានក៏បានពេលមុតរបស់នាងហើយក៏បាននិយាយតែតែថាអើយលោកពូអាចចាត់ទុកថាមកលឿននៅពេលនេះ ប្រសិនបើមានអ្វីកើតឡើងចំពោះផ្លែឈើដែលកំណត់នេះហើយនឹងយូរ៉ាវាគឺមិនមែនជាអ្វីមួយដែលអាចផ្សំឡើងដោយខ្លួនឯងបាននោះទេបោះរោះមេធុំដែលហៅខ្លួនឯងថាលោកពូហើយក៏បានទះក្បាស់របស់គាត់ហើយសើចគាត់បានយកយ៉ាងច្បាស់អំពីសារៈសំខាន់នៃផ្លែឈើដែលកំណត់នេះហើយនឹងយូរ៉ាប្រសិនបើវត្ថុនេះពិតជាបានធ្លាក់ចូលទៅក្នុងគណ្ដាប់ដៃនៃកសិសម្ពន្ធបីសែមយូរ៉ាសូនោះព្រតិចារនៅក្នុងចក្រកូលប្រកောက်ជាមិនលើកលែងឲកត់ដងងាយឡើយ សៀវយៀនបានងាក់មុខរបស់នាងហើយញញឹមទៅកាន់ក្រមរបស់សៀវយៀនហើយនាងក៏បានធ្វើការណែនាំទៅកាន់ពួកគេថាអ្នកទាំងអស់គ្នានេះគឺលោកពូហៃឈីងគាត់ក៏ជាសមាជិកនៃកសិបុត្រអ្នកបុរាណដែរលោកពូហៃពួកគេគឺជាមិត្តភក្តិរបស់ខ្ញុំសៀវយៀនក៏បានលើកដាច់គោរពភ្លៀងភ្លៀងផងដែរនៅពេលដែលគាត់បាននិយាយដោយការគោរពថាសៀវយៀនសូមគោរពរៀនច្បងហៃឈីង គាត់បានដឹងផងដែរថាបើទោះបីជាបរិភពមេធមនេះមើលទៅហាក់ដូចជាមិនសូវចាស់ក៏ដោយប៉ុន្តែគាត់ពិតជាបិសាចជំនះដែលរស់នៅអស់រយៈពេលជាច្រើនឆ្នាំរាប់មិនអស់មកហើយហើយឈីងបានសំលឹងទៅមើលសៀវជីនហើយនិយាយដោយស្ងប់ស្ងាត់ថាអូឯងគឺជាសៀវជីននោះមែនទេគឺជាកូនចាស់របស់សៀវស៊ុនវាពិចារណកស្មាម្ដអស់សោះថាត្រកូសៀវនៅតែអាចបងកើតមនុស្សដែលមានទេពកោសល្យបែបនេះបាន វាពិតជាស័ក្តិសមនឹងខ្ល้ายទៅជាត្រកូលបូរាណមួយនៅក្នុងចំណោមត្រកូលបូរាណទាំង8មេនតែជាអក្សរអីខ្សែជៀមនេះហាក់ដូចជាបានប្រែខ្ល้ายទៅជាសម្រាមហើយទោះជាយ៉ាងណាក៏ដោយប្រយោគចុងក្រោយនេះគឺជាពាក្យមួយដែលលឺត្រឹមតែគាត់តែប៉ុណ្ណោះចឹងពាក្យថាសម្រាមនោះគឺគាត់និយាយតែខ្លួនឯងទេនិយាយក្នុងចិត្តសៀវយានមានការភ័ន្តអើលនៅពេលដែលគាត់បានលឺដូចនេះហ៎សៀវសុនត្រកូលបូរាណទាំង8គឺជាអ្វីតើ គាត់បានលើពីះដែលនៅខាងមុខនេះច្បាស់ណាស់សៀវស៊ុនដែលជាបុគ្គប្រុសដ៏អស្ចារ្យបំផុតនៃត្រកូលសៀវទោះជាយ៉ាងណាក៏ដោយគាត់ហាក់ដូចជាមានភាពស្រពេចស្រពិលបន្តិចអំពីពីះដែលនៅពីក្រោយហើយឆេងបានញញឹមហើយដៃរបស់គាត់បានស្ទាបក្បាលរបស់សិស្សយានថ្នមៗនៅពេលដែលគាត់បាននិយាយថានៅពេលដែលខ្ញុំបានស្គាល់សៀវស៊ុនកាលពីមុននោះខ្ញុំគឺមានអាយុប្រហាក់ប្រហែលទៅនឹងសិស្សយានដែរ ទោះជាយ៉ាងណាក៏ដោយគាត់មិនបានឆ្លើយតបជាមួយនឹងសំណួរនោះទេដោយបានផ្លាស់ប្តូរប្រធានបទគាត់ក៏បានបោកដៃរបស់គាត់ហើយនិយាយថាអេឈប់និយាយតទៅទៀតទៅពួកយើងឆាត់ចាក់ចែងឲ្យលឿនឡើងខ្ញុំនឹងនាំមេធាវីទាំងអស់គ្នាចាក់ចែងពីទីនេះបើមិនដូច្នោះទេនឹងមានអ្នកដែលមិនពេញចិត្តទាំងអស់នេះនឹងចាប់ដើមបង្កជាបញ្ហាទៀតហើយបើទោះបីជាសៀវយៀនបို့ពេញទៅដោយមិនទល់សង្ស័យក៏ដោយវាមិនសំរុំនោះទេសម្រាប់គាត់ក្នុងការនិយាយនៅកន្លែងនេះ ដូច្នេះហើយគាត់គឺបានត្រឹមតែងក់ក្បាលបន្តោះដៃដ៏ធំរបស់ហៃជីងក៏ត្រូវបានគ្រវេះដោយចៃដុននៅពេលដែលគាត់បានឃើញស្ថានភាពនេះលំហដែលនៅពីមុខគាត់ក៏ត្រូវបានបង្កើតឡើងទៅជាច្រកចូលនៃលំហបន្ទាប់មកគាត់ក៏បានដើរមកពួកគេហៃជូទៅខាងក្នុងនៅក្រោមកាសសម្លឹងមើលរបស់មនុស្សជាច្រើនសៀវយាននៅអ្នកផ្សេងទៀតបានសាក់ស្ទើរមួយសន្ទុះមុនពេលដែលពួកគេបានដើរតាមពីក្រោយគាត់បន្ទាប់ពី មនុស្សចងក្រោយបានឈានជើងចូលទៅក្នុងច្រកចូលនៃលំហនោះរួចសំរេចដល់ត្រចៀករបស់ហៃឈីងក៏បានបានលើឡើងចេញពីក្នុងច្រកចូលនៃលំហនោះហើយក៏បានបានលើឡើងជ្រៀតចូលទៅក្នុងត្រចៀករបស់មនុស្សគ្រប់គ្នាដែលមួយពីរក៏សម្ពន្ធបៃសាក់មយូរ៉ាស៊ូក៏សម្ពន្ធបៃសាក់មយូរ៉ាស៊ូអ្នកទាំងអស់គ្នាគួរតែទប់ចិត្តបន្តិចនៅពេលដែលអ្នកទាំងអស់គ្នាធ្វើអ្វីចាប់ពីពេលនេះតទៅក៏នឹកស្មានថាគ្រាន់តែអ្នកបុរាណរបស់ខ្ញុំមិនបានបង្ហាញខ្លួន ក៏សម្ពន្ធរបស់យើងមិនខ្លាយសំបែតមយូរ៉ាសូបរាណចាស់ទម្រាំនិងកូនចៅដែលពឹងប្អាយទៅលើមរតកនៃខ្សែឈាមយូរ៉ាសូតើពួកយើងមានអ្វីត្រូវខ្លាចតើទឹកមុខនៃក្រុមរបស់ហួងសៀនគឺកាន់តែអាក្រក់ទៅអាក្រក់ទៅនៅពេលដែលពួកគេបានលើកសំរេចនេះដែលទៅពេញទៅដោយការគំរាមកំហែងអញ្ចឹងអ្នកទាំងអស់គ្នាចំពោះការហៅឈ្មោះនិងជំនាញស្អីគឺ admin ពេលខ្លះគឺ admin កែឲ្យវាត្រូវទៅតាមស្ថានភាពនិងកលៈទេសៈ ពេលខ្លះឃើញគេតែសេចេះប៉ុន្តែយើងអត់មានហៅទៅតាមគេសេទេពោះយើងហៅឈ្មោះហៅអីយើងមើលតាមពេលដែលយើងហៅទៅយើងអានទៅវាស៊ីគ្នាដូចជាពោះហាយឈីងអីចឹងណាក៏បិទ admin ចង់ហៅហាយឈីងប៉ុន្តែមើលទៅវាដូចជាមិនសូវសមតែយើងហៅហាយឈីងជាងទៅហើយណាស់មកហៅហាយឈីងជះវាស្រួលអានទេវាអត់សូវឆ្គងយើងហៅចឹងណា โอเคអ្នកទាំងអស់គ្នាសាច់រឿងរបស់យើងគឺសូមបញ្ចប់ត្រឹមនឹងឯងអរគុណច្រើនចំពោះការតាមដានរហូតដល់ចប់បាយបាយ